យើងកំពុងនៅណាបង នៅមណ្ឌលគិរី នៅម្លែងណាតំបន់ទេសចរសមុទ្រសមុទ្រឈើភ្នំបាយ ក្នុងបា បាយ ខាន បាយឆៅ បាយ ជម្រាបសួរលោកអ៊ំ ចារៀបសួរ អឺលោកអ៊ំមកដល់នៅនេះអើយទេសភាពយ៉ាងម៉េចដែរលោកអ៊ំ ទេជាល្អ ចាអើយសម្រាប់ខ្ញុំនិយាយជាមួយអ៊ំអ៊ំសរសើរហ្នឹងខ្ញុំមានបានការបុកលុយអ៊ំដែរទេអត់មានទេអត់ អត់ទេមួយ ចេញពីចិត្តណាអ៊ំណា ចេញពីចិត្តអ៊ំស្មោះត្រង់ ចា ចា កុំឲ្យអ្នកនរគ្នាជឿថាពិតជាស្អាតមែនអី ចា ចា ស្អាតណាស់ទេសភាពនេះ ចា ស្អាតហើយដើរលេងនាំដើរលេងសប្បាយទៀត ចាចា ចា ទៅទឹកវូស្រា ទៅជ្រោះពូស្រាចាអរគុណច្រើនអ៊ំ ចាចា ទេ ស្ទៃ សប្បាយអត់ សបាយខ្លាំងខ្លាំង មានអារម្មណ៍មិនដែរជាមួយទេសភាព អូ so cute ស្នេហ៍អារម្មណ៍ fresh ហ្មង ចានេះសម្ដីអតិជនពិតៗនេះអរគុណកញ្ញាអរគុណចាំជួយ follow page មួយ follow ផងមួយអឺសមុទ្រឈើភ្នំបាយឆៅចា Yes អ្នកនរគ្នា OK អូយខ្ជុតខ្លាំងមែនតើបងស្អាតទេបង អូយពិតជាស្អាតខ្លាំងណាស់ សប្បាយចិត្តទេបងបានដើរលេងជាមួយក្រុមហ៊ុនភាសាធ្វើបាញ់មកលើកទី1ឬក៏ច្រើនដងហើយជាមួយក្រុមហ៊ុនយើង លើកទី1 អូលើកទី1ចឹងអាចទទួលយកបានណាបងណា អូយសប្បាយ ចា អឺកាយក៏ព្យាយាមមើលការខុសត្រូវពួកខ្ញុំទាំងម្ហូបទាំងកន្លែងដើរលេងពេលវេលា set ពេលវេលាបានល្អច្រើនគាត់ថាយ៉ែតិចតួច តិចតួចយើងលើកលែងគ្នាទៅណាបងណា យ៉ែយ៉ែអត់អីទេសប្បាយសប្បាយ ចាជូនពរបងកាន់តែស្រស់ស្អាតសុខភាពកាន់តែល្អ អរគុណ ហើយបងម្ដងបងស្រីលើកទី1ដែរណាបងណាយ៉ាងម៉េចដែរបងជាមួយទេសភាពជាមួយនឹងខេត្តមណ្ឌលគិរី ពិតជាស្រស់ស្អាតបែបធម្មជាតិ បែបធម្មជាតិចាអរគុណច្រើនបងស្អាតដូចបងអញ្ចឹងទេសភាព Hello អី Hello Hello OK ល្អតែប៉ុណ្្នឹងមកអូន say hello BB say hello to my to ចេចេ Hello OK ចេចេចេខ្ជូ អូចេចេខ្ជូចាលោកអ៊ំអូជំរាបសួរលោកអ៊ំលោកអ៊ំក្មួយសុំជំរាបសួរ សាធុមានជ័យ អូម៉ៃសុំអ៊ំអ៊ំអ៊ំក្មួយសុំសុំមួយសប្បាយអត់អ៊ំមកដើរលេងមួយថ្ងៃពីរយប់ចឹងមួយយប់ពីរថ្ងៃ សប្បាយបង ទេសភាពយ៉ាងម៉េចដែរអ៊ំ អូ ត្រជាក់ថ្ងៃអ៊ំ យ៉ាបាទ ចាអរគុណច្រើនអ៊ំខ្ញុំស្អាតអត់អ៊ំ ស្អាតល្អដូចគ្នាចឹង ចា អ្នកនៅក្មេងស្អាតជាងអ៊ំ អត់សួរបងម្ដង OK សប្បាយអូន សប្បាយអូន អើអូននេះឡើងមកថតហើយ ពេញចិត្តមួយទេសភាពឯង ពេញចិត្ត OK ល្អល្អសម្ភារតាម៉ាក់បានអត់ហ៊ានសម្ភារកូនទេកូនសង្ហាសង្ហាពេកយើងថតអូយើងថតមកតាតាតាថតយើងថតរូបថតរូបភ្ញៀវមួយសិន អត់សិនអង្គុយកន្លែងអង្គុយកន្លែងឲ្យតែឲ្យតែ